ម្ពុជាស្នើវៀតណាមផ្ដល់កិច្ចសហប្រតិបត្តិការស្រាវជ្រាវករណីការបង្ខំខ្លឹមសារជេរប្រមាថថ្នាក់ដឹកនាំកម្ពុជាលោកសុកចិនដាសភាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានទទួលជួបលោកង្វៀនហ៊ួយតាំងឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋសង្គមនិយមវៀតណាមប្រចាំប្រទេសកម្ពុជានៅឯទីស្តីការក្រសួងនាព្រឹកថ្ងៃទី20ខែឧសភាឆ្នាំ2024លោកឧបនាយករដ្ឋមន្ត្រីបានបញ្ជាក់ពីការភ្ញាក់ផ្អើលយ៉ាងខ្លាំងរបស់រាជរដ្ឋាភិបាលកម្ពុជាចំពោះការបង្ហោះសារតាម TikTok ជេរប្រមាថថ្នាក់ដឹកនាំជាន់ខ្ពស់របស់កម្ពុជាពាក់ព័ន្ធទៅនឹងគម្រោងព្រែកជីកហ្វូណនដេជោដែលបានបង្កឲ្យមានអារម្មណ៍មិនល្អនៅក្នុងរំវង់រាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាលោកសុកចិនដាសុភាបានលើកសំណើរបស់រាជរដ្ឋាភិបាលកម្ពុជាសូមឲ្យរដ្ឋាភិបាលវៀតណាមផ្ដល់កិច្ចសហការធ្វើការស្រាវជ្រាវដើម្បីកំណត់សមាសភាពអត្តសញ្ញាណអ្នកដែលបានបង្ហោះខ្លឹមសារអមិត្តទាំងនោះដើម្បីទប់ស្កាត់ការប៉ុនប៉ងណាមួយសម្ដៅបងផ្លាញនៅចំណងមិត្តភាពជាប្រពៃណីនិងកិច្ចសហប្រតិបត្តិការដ៏ល្អរវាងថ្នាក់ដឹកនាំនិងប្រជាជននៃប្រទេសទាំងពីរជាមួយគ្នានេះដែរឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានយល់ព្រមជាមតិថាការបង្ហោះខ្លឹមសារអមិត្តទាំងនោះជាសកម្មភាពអវិជ្ជមានដែលចាំបាច់ត្រូវតែមានកិច្ចសហការយ៉ាងជិតស្និទ្ធរវាងស្ថាប័នមានសមត្ថកិច្ចរបស់ប្រទេសទាំងពីរដើម្បីធ្វើការស្រាវជ្រាវកំណត់សមាសភាពអត្តសញ្ញាណជនដែលនៅពីក្រោយសកម្មភាពទាំងអស់នោះ